ោជីវិតខ្ញុំមួយថ្ងៃមុខនឹងទៅជាយ៉ាងណារស់ដើម្បីក្រពះខំប្រើរាល់ថ្ងៃដើម្បីអាហារយកចំណេះទៅរកជំនាញយកជំនាញប្រយកដុល្លារយើងហូរពីក្បាលដល់ក្នុងព្រោះតែចង់ជួយជីវភាពគ្រួសារកាលពីតូចនៅមិនទាន់ពេញវ័យចង់ស្គាល់រសជាតិជីវិតចង់ឃើញខ្លួនឯងរីកចម្រើនដូចអ្វីដែលធ្លាប់បងគិតតែពេលនេះខ្ញុំធំនឹងក្តីការពិតវាមិនដូចការគិតដឹងហើយស្គាល់ហើយរសជាតិជីវិត ជាជើងចេញដើរពីផ្ទះមេឃភ្លឺថ្ងៃរះខ្ញុំនៅម្នាក់ឯងជីវិតមិនដូចភាពយន្តគ្មានអ្នកណានិពន្ធគ្មានអ្នកណាតាតែងជីវិតមានតែប៉ុណ្្នឹងបើអ្នកមិនប្រឹងឬក៏ចាំគេសែងរៀបដូចពីចាស់លោកថាខំទៅអ្នកបាតង់ខ្លួននៅក្មេងចង់ឲ្យខ្លួនឯងនៅខ្ពស់កុំប្រឹងតែមករួមព្រោះវាមានថ្ងៃនោះចង់សាងមុខមកគ្រួសារចង់ឲ្យមកប៉ាគាត់នៅស្នុកខ្ញុំចង់ឲ្យព្រៀងវាសនាយើងខ្ពង់ដូចជាតារាពលឺចាស់ជារស្មីប្រៀបដូចជាផ្កាយពេញផ្កាយទៀបឡើយសូមគូមិនឆ្ងាយទាំងពេលខ្លះនឹងទាំងពេលនៅម្នាក់ឯងមិនចង់គ្រួសារពីរបាត្រូវកំណត់ជីវិតដែលមិនអាចបែកឆ្វេងកុំយកខ្លួនប្រៀបនឹងគេមិនដូចគ្នាទេព្រោះគេវាផ្សេងត្រូវប្រឹងដើរតាមក្តីសម័យដែលអ្នកខំឆ្នៃវាតាមតែក្មេងយ៉ា Why you know I'm my way អត់ដល់ឆ្នាំខ្ញុំខំជាងគេសាជីវិតខ្ញុំខុសពីជីវិតគេខ្ញុំជាអ្នកកំណត់ហើយខ្ញុំក៏ជាអ្នកសរសេរអូជីវិតខ្ញុំអាចកែមកនឹងតែជាយ៉ាងណាអូជីវិតខ្ញុំអាចកែមកនឹងតែជាយ៉ាងណា ដំណើរជីវិតវាមានតែប៉ុណ្្នឹងបើសិនជាអ្នកទាល់ផ្លូវហើយក៏អ្នកត្រូវតែបំបុកផ្លូវនោះដើម្បីដើរទៅមុខទៀតដែរចង់បញ្យល់ទៅចង់លើកទឹកចិត្តទៅកាន់អ្នកទាំងអស់គ្នាថាយើងត្រូវតែខំប្រឹងជំនះជាមួយនឹងឧបសគ្គនិងព្រំលិខិតទាំងអស់នេះដើម្បីថ្ងៃអនាគតរបស់យើងខ្ញុំជឿតែអ្នកធ្វើបាន Keep fighting.